ជាទស្សនីយជនជាទីមេត្រីបែបបន្ទានឹងសង្គ្រាមរវាងរុស្ស៊ីនឹងអ៊ុយក្រែននោះក្រៅពីការប្រយុទ្ធបារំថាមានការរឹករិះដាយចូលដល់ក្នុងដំបាត់អឺរ៉ុបហើយនោះនៅពេលនេះក៏គេមានការប្រយុទ្ធបារំផងដែរថានឹងអាចឈានចូលដល់ក្នុងដំបាត់អាស៊ីជាពិសេសអាស៊ីបូព៌ាការប្រយុទ្ធបារំនេះកើតមានឡើងនៅក្រៅពេលដែរសហរដ្ឋអាមេរិកបានព្យាយាមគៀងគរសម្ព័ន្ធមិត្តរបស់ខ្លួនឲ្យចូលរួមគ្រប់ត្រួតសកម្មភាពរបស់សហរដ្ឋអាមេរិកដោយជាប្រទេសលោកខាងលិចប្រឆាំងទៅនឹងរុស្ស៊ីផងដែរហើយជាស្ដែងការពីថ្ងៃ ថ្ងៃ28ដល់ថ្ងៃទី30ខែមិថុនានោះគឺមានកិច្ចប្រជុំរវាងអង្គការ NATO ក៏ដូចជាប្រទេសសម្ព័ន្ធមិត្តនៅក្នុងទីក្រុង Madrid ដោយកិច្ចប្រជុំនេះមានការចូលរួមពីអូស្ត្រាលីជប៉ុននៅវេសឡង់និងប្រទេសកូរ៉េខាងត្បូងហើយកិច្ចប្រជុំនេះបានចាត់តុកប្រទេសចិនគឺជាគូប្រជែងជាលក្ខណៈប្រព័ន្ធអាស្រ័យហេតុនេះហើយចិននិងប្រទេសកូរ៉េខាងជើងបានចាត់តុកថានៅពេលនេះ សហរដ្ឋអាមេរិកកំពុងតែព្យាយាមបង្កើត NATO អាស៊ីអស្រ័យហេតុនេះដើម្បីជាការច្បាស់ថាតើសហរដ្ឋអាមេរិកពិតជាព្យាយាមបង្កើត NATO អាស៊ីមែនឬទេអស្រ័យហេតុនេះសូមទស្សនិកជនទស្សនាបន្តដូចតទៅ ស earth... ង្គ right. ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនបន្តត្រឹមតែបងកកការប្រយុទ្ធបរំភៃសន្តិសុខនៅក្នុងតំបន់អឺរ៉ុបទាំងមូលតែប៉ុណ្ណោះទេប៉ុន្តែការប្រយុទ្ធបរំបែបនេះក៏បានរីដាល់មកដល់តំបន់អាស៊ីដែរជាពិសេសគឺតំបន់អាស៊ីបូព៌ាតែម្ដងជាការឆ្លើយតបទៅនឹងការបរំភៃសន្តិសុខនៅក្នុងតំបន់បែបនេះឯងជប៉ុនបានបង្កើតនៃការជួបប្រជុំរបស់ខ្លួនជាមួយនឹងអ្នកសម្ព័ន្ធយោធា NATO ទាំងនៅក្នុងក្របខ័ណ្ឌអង្គការនិងជាមួយប្រទេសជាសមាជិក កិច្ចប្រជុំកំពូលនៅក្នុងទីក្រុង मटे រិតប្រទេសអេស្ប៉ាញដែលចាប់ផ្ដើមពីថ្ងៃទី28ដល់ថ្ងៃទី30ខែមិថុនានេះជប៉ុនរួមទាំងអូស្ត្រាលីកូរ៉េខាងត្បូងនិងនូវេសឡង់ក៏ត្រូវបានអញ្ជើញឲ្យចូលរួមជាលើកដំបូងនៅក្នុងកិច្ចប្រជុំកំពូលនេះដែរខណៈដែលសហរដ្ឋអាមេរិកកំពុងប្រមូលផ្តុំកម្លាំងសម្បំណិមដើម្បីផ្ដោតនៅការគ្រប់គ្រងដល់អ៊ុយក្រែនច្បាំងជាមួយរុស្ស៊ីនិងទប់ទល់នឹងការកើនឡើងអធិបតេយ្យរបស់ចិនសម្រាប់ចិនកិច្ចប្រជុំកំពូល NATO នៅក្នុងទីក្រុង ត្រីតគឺមានសរៈសំខាន់ដែលចិនត្រូវតែតាមមើលមិនដាក់ភ្នែកត្បិតបកសម្ព័ន្ធយុទ្ធាធិមួយនេះត្រូវបានគេរំពឹងថានឹងដាក់ចេញលើយុទ្ធសាស្ត្រថ្មីមួយដែលសាពរដើមមានប្រលំបឹកបារីកាថាអាចនឹងຈັດតុកចិនគឺជាគូប្រជែងជាលក្ខណៈប្រព័ន្ធតាមរយៈការអញ្ជើញឲ្យប្រទេសនៅក្នុងតំបន់ដូចជាជប៉ុនអូស្ត្រាលីកូរ៉េខាងត្បូងនិងណូវេសាឡង់កូរ៉េខាងជើងនិងចិនបានចូលสหរដ្ឋអាមេរិកត្រង់ត្រង់ថា គំពងជាយមបង្កើតបកសម្ពន្ធណាតូអាស៊ីដែលអាចនឹងបំផ្លាញដល់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ទាំងមូល មិនតែងទៅការចោលប្រកັນបែបនេះមិនមែនជារឿងថ្មីថ្មោងនោះទេដោយចិនក៏ដូចជាកូរ៉េខាងជើងក៏ធ្លាប់បានចោលប្រកັນដូចគ្នានេះដែរនៅបន្តពីសហរដ្ឋអាមេរិកបានបង្កើតសម្ព័ន្ធភាពសន្តិសុខត្រីភាគីជាមួយចក្រភពអង់គ្លេសនិងអូស្ត្រាលីដែលគេហៅកាត់ថា AUKUS ព្រមទាំងបើកកិច្ចប្រជុំក្រុមប្រឹក្សាប្រទេសខ្វាត់ជាមួយនឹងជប៉ុនអូស្ត្រាលីនិងឥណ្ឌាជាបន្តបន្ទាប់ហើយកិច្ចប្រជុំទាំងនេះតែងតែមានចិនជារបៀបវារៈសំខាន់ជានិច្ច តាមក្រុមអ្នកជំនាញភិជ្ជរានការចង់បង្កើតប៉ាសិមពលយោធានៅអាស៊ីសឹងតែជារឿងមិនអាចទៅរួចនៅក្នុងប្របត្តិដែរบណ្ដាប្រទេសក្នុងតំបន់ភិជ្ជរានគឺពឹងផ្អែកទៅលើសេដ្ឋកិច្ចចិននៅឡើយនិងមានទំនោរមិនចាំងជ្រើសរើសរវាងអាមេរិកនិងចិនតបិតខ្លាចសង្គ្រាមផ្ទុះឡើងនិងរាដាឬក៏ធ្វើឲ្យប្រទេសរបស់ពួកគេខ្លាចតែជាទិលានប្រយោជន៍របស់ពួកមហាអំណាច បន្ទាយប្រំពេជាមួយគ្នាសង្គ្រាមនៅអ៊ុយក្រែនបានបង្កអเมริกาចូលសួរជំនួយមួយដោយសំខាន់នោះគឺ បាគ្មានបកសម្ព័ន្ធយោធាដូចជា NATO នៅក្នុងតំបន់អាស៊ីថាតើអាមេរិកអាចតុបតលជាមួយចិននិងកម្ញង់ចិនយ៉ាងដូចម្តេចបើសង្រ្គាមនៅលើកោះតៃវ៉ាន់ឬក៏នៅក្នុងสมុតចិនខាងត្បូងផ្ទុះឡើងដោយជះមួយរុចនៅពេលអនាគតក្នុងន័យនេះសង្រ្គាមនៅអ៊ុយក្រែនបានបញ្ជាក់ថាសម្ព័ន្ធមិត្តដូចជា NATO មានសារៈសំខាន់ព្រោះយ៉ាងហោចណាស់រុស្ស៊ីមកទស្សននៅពេលបច្ចុប្បន្នមិនហ៊ានបើកវេប្រហារទៅលើប្រទេសប៉ូឡូញដែលជាសមាជិក NATO និងជាអ្នកដាទូនាទីដោះ សំខាន់នៅក្នុងការជួយសម្រួលក្នុងការដកជញ្ជូនអាវុធរបស់លោកខាងលិចទៅឲ្យទីហ៊ីនអ៊ុយក្រែន សម្ព័ន្ធមិត្តពឈិមិសរៈសំខាន់បំផុតសម្រាប់សហរដ្ឋអាមេរិកហើយទៅថ្ងៃមុខអាមេរិករិតតែត្រូវការប្រពន្ធសម្ព័ន្ធមិត្តដរឹងមមមួយនៅអាស៊ីដើម្បីប្រជែងឥទ្ធិពលចិនស្របពេលដែលក្រុមអ្នកជំនាញមើលឃើញថាសហរដ្ឋអាមេរិកលែងមានសមត្ថភាពប្រជែងជាមួយនឹងប៉េកាំងទៀតហើយបើគ្មានការជួយពីសម្ព័ន្ធមិត្តទាំងនោះម្យ៉ាងវិញទៀតទោះជាសហរដ្ឋអាមេរិកបានបដិសេធជាច្រើនៗថាខ្លួនមិនមានចេតនាបង្កើត NATO អាស៊ីក៏ដោយតែប៉ុន្មានឆ្នាំចុងក្រោយនេះគេសង្កេតឃើញថា ក្រមប្រតិខ័តបានប្រកាសកាន់ខ្លួនពិភពជាដាយគូដដ៏ដូក្រុមមហាអន្តរាយធម្មជាតិទៅជាដាយគូសន្តិសុខយ៉ាងពេញទីនៅក្នុងដំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកប៉ុណ្ណោះប្រជាមុខជាមួយនឹងចិនសហរដ្ឋអាមេរិកប្រកាសជាចង់បាននៅប្រព័ន្ធសម្ព័ន្ធមិត្តដ៏រឹងមាំមួយប្រហាក់ប្រហែលនឹង NATO បើមិនដូច្នោះទេតើសហរដ្ឋអាមេរិកបង្កើតខ្វាត់ AUKUS មកធ្វើអ្វី តែអ្វីដែលសំខាន់នោះគឺសហរដ្ឋអាមេរិកខ្លួនឯងដឹងច្បាស់ណាស់ថាពេលវេលាមិនទាន់មកដល់ហើយក៏មិនអាចបញ្ខំព្រោះវានៅតែមានឧបសគ្គជាច្រើននៅក្នុងការបង្កើតនូវសម្ព័ន្ធភាពមួយដោយជា NATO នៅក្នុងតំបន់អាស៊ីហើយនៅក្នុងរយៈពេលខ្លីឬមួយឆ្នាំអាមេរិកក៏តែដឹងទៅទៀតថា NATO អាស៊ីមិនទាន់អាចបម្រើប្រយោជន៍អាមេរិកនោះទេពីព្រោះថាប្រទេសនៅក្នុងតំបន់ភីចរើនមិនចង់បានបកសម្ព័ន្ធយោធាបែបនេះឡើយដោយពួកគេមិនចង់ធ្វើការជ្រៀតជ្រែក រដ្ឋវិស័យสหរដ្ឋអាមេរិកនឹងចិនຕົວយ៉ាងការស្ទង់មតិមួយចិញ្ចផ្សាយដោយវិទ្យាស្ថានសិក្សាស្រាវជ្រាវ IC Yusof Ishak ដែលមានមូលដ្ឋាននៅក្នុងប្រទេសសិង្ហបុរីបានបញ្បង្ហាញថាប្រទេសនៅក្នុងតំបន់អាស៊ីដោយជាអាស៊ានសត្វតែចងរាសាទំនាក់ទំនងល្អជាមួយចិនប៉ុន្តែចង់អាចสหរដ្ឋអាមេរិកបังការក្នុងការចូលរួមក្នុងតំបន់ដូចគ្នា មួយវិញទៀតសំបីតែឥណ្ឌាផ្ទាល់ដែលជាសមាជិកខ្វាត់នឹងដែរអាមេរិកចាត់ទុកថាគឺជាតួអង្គដ៏សំខាន់នៅក្នុងការក្ដုတ်អធិបតេយ្យរបស់ចិនក៏มันបានបងហាញចំណាប់អារម្មណ៍ចង់ចូលរួមជាមួយនឹងបក្សសម្ព័ន្ធយោធាណាមួយដែរហើយការបោះឆ្នោតអនុបវិតរបស់ទីក្រុងញូដេលីពាក់ព័ន្ធនឹងការឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនក៏តែបញ្ជាក់ថា ឥណ្ឌានៅតែស្ទាក់ស្ទើរនៅក្នុងការចូលរួមជាមួយលោកខាងលិចក្នុងសង្គ្រាមត្រជាក់យុគសម័យថ្មីលើពីនេះទៅទៀតនៅក្នុងក្រសែភ្នែកប្រជាជនអាស៊ីចិនមិនដោះធណៈគួរឲ្យខ្លាចឬក៏គម្រាមកំហែងដល់ប្រទេសរបស់ពួកគេនៅក្នុងដំបន់ទាំងមូលនយោបាយបែបនេះរອບទស្សវ័តកលំមកចិនមិនដែលធ្វើអន្តរាគមន៍យោធាឆ្លៀនពេលប្រទេសណាមួយទេតែអាមេរិកនិង NATO វិញទេដែលបានប្រលងចូលក្នុងសង្គ្រាមបង្ហូរឈាមនៅក្រៅប្រទេសជាច្រើនដូចជានៅអាហ្វហ្គានីស្ថាន លីប៊ីនិងអ៊ីរ៉ាក់ហើយអ្វីដែលគេបានឃើញនោះគឺប្រទេសទាំងនេះនៅតែស្ថិតនៅក្នុងអសន្តិសុខក្រោយអន្តរកម្មយោធារបស់អាមេរិក តែទោះជាយ៉ាងណាក៏ដោយអវីអីអីគ្រប់យ៉ាងអាចនឹងប្រែប្រួលភ្លាមៗក៏ថាបានបើសិនជាចិនធ្វើសកម្មភាពខុសប្រក្រតីណាមួយដូចជាការប្រោបប្រាស់កម្លាំងយោធាវាយកកោះតៃវ៉ាន់នៅក្នុងដំបន់ចំនួនដែនទឹកสมុតចិនខាងកើតឬสมុតចិនខាងត្បូងដែលទាំងនេះអាចនឹងក្លាយទៅជាហេតុផលជាក់ស្ដែងឲ្យสหរដ្ឋអាមេរិកប្រើប្រាស់ដើម្បីបញ្ចុះបញ្ចូលឲ្យບັນដាប្រទេសក្នុងដំបន់ចូលរួមនៅក្នុងបកសម្ព័ន្ធយោធារបស់ខ្លួនមានន័យថាប្រទេសនៅក្នុងដំបន់ដែលមានចំនួនដែនទឹកជាមួយ ចិនអាចនឹងប្រឈមមុខខុសត្រូវជ្រើសរើសយកមួយរៀបប្រជាយសេដ្ឋកិច្ចជាមួយចិននិងបូរណភាពទឹកដីកម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ